I or bird, bird, girl, girl, shirt, shirt, skirt, skirt, first, third, thirty, dirty, stir, birth, day, birthday, sir, circle, bird, girl, shirt, skirt, first, third, thirty, dirty, stir, birthday, sir, circle. Now let's read a short story with the word on the top. Here we go. One day, a girl saw a bird flying in the sky. One day, a girl saw a bird flying in the sky. She wore a blue shirt. And a red skirt. It was her birthday. The kind sir gave her the first gift, a cake with 30 candles. Her mom
gave the third gift a toy circle that could spin. Her shirt became dirty. Here she played with her brother and her shirt became dirty. And the last one, after they play, they got tired. She goes to help her mom stir the soup. So let's translate into our Khmer language. One day, ថ្ងៃមួយក្មេងស្រីម្នាក់បានឃើញសត្វបក្សីមួយកំពុងហើរនៅលើមេឃនាងពាក់អាវពណ៌ខៀវហើយនឹងសំពត់ពណ៌ក្រហមមួយ It was her birthday វាគឺជាថ្ងៃកំណើតរបស់នាង When is your birthday? The kind sir បរិសុទ្ធចិត្តល្អម្នាក់ gave her the first gift បានឲ្យកាដូលើកដំបូងទៅនាងឬក៏លើកទី1 The first mean number 1 or មុនដំបូងគេបង្អស់បានឲ្យកាដូមុនដំបូងគេបង្អស់ទៅនាង A cake with 30 candles នំខេកមួយដែលមានទៀន30ទៀនមានទៀនចំនួន30នៅលើខេកនឹង Her mom gave the third gift ម្ដាយរបស់នាងបានឲ្យកាដូជាលើកទី3ទៅនាងកាដូទី3អ្នកទាំងអស់គ្នាកាដូទី3អញ្ចឹងមានន័យថាទី1គឺគាត់ទទួលបានពីនាងទទួលបានពី Cancer កាដូទី2យើងអត់ដឹងថាអ្នកណាឲ្យទេកាដូទី3គឺនាងទទួលបានពីម្ដាយរបស់នាង A toy circle គឺជាតុក្កតាដែលមានរាងជារង្វង់មូល that could spin ដែលអាចបង្វិលបាន Her shirt became dirty អាវរបស់នាងក៏បានប្រឡាក់ដោយសារនាងលេងតែពិតរឿងនេះគឺខ្ញុំកាត់ដើម្បីឲ្យបានពាក្យទាំងអស់នេះយកមកប្រើអញ្ចឹងអ្នកទាំងអស់គ្នាអាចយកពាក្យទាំងអស់នេះទៅបង្កើតជាប្រយោគផ្សេងតាមដែលខ្លួនឯងធ្វើទៅបានអញ្ចឹងម្ដងទៀតរឿងនេះគឺខ្ញុំកាត់ដើម្បីឲ្យទទួលបានជាមួយនឹងពាក្យដែលយើងរៀននៅខាងលើឲ្យតាក់ទងគ្នាជាមួយពាក្យយើងរៀនខាងលើអញ្ចឹងយើងសាកអានម្ដងទៀតតើអ្នកទាំងអស់គ្នាអានតោះ1 2 3 bird okay skirt okay 30 ថាម៉េច birthday okay តោះ girl first dirty sir shirt third stir circle ចុះបញ្ជាក់បន្តិចពាក្យ circle នេះបើសិនជានាមប្រែថារង្វង់ប៉ុន្តែបើសិនជាប្រើជាកិរិយាសព្ទគឺគូសរង្វង់ឧទាហរណ៍យើង circle the word គូសរង្វង់ជុំវិញពាក្យអញ្ចឹងក្នុងវីដេអូនេះមានតែប៉ុណ្ណេះទេជួបគ្នាវីដេអូក្រោយអរគុណច្រើនជម្រាបលា